បាទជំរាបសួរមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះសូមចែករំលែកបទពិសោធន៍បន្តិចបន្តួចសូមបង្រៀននៅបទ Where Are You Now ហើយបទនេះដែរគឺមានភាពងាយស្រួលក្នុងការលេងទេ chord វាគឺមានតែ4ទេបាទប៉ុន្តែយើងត្រូវការ capo នៅខ្ទង់ទី6នេះ capo 1 2 3 4 5 6យើងគៀបវានៅខ្ទង់ទី6មកបាទអឺបន្ទាប់មក chord របស់វាគឺស្រួលទេគឺយើងលេងវិលជុំទាំងអស់បាទគឺ chord ដំបូងគឺ A minor F C and G បាទគឺ chord វាទាំង4នេះគឺលេងវិលជុំទាំងអស់បាទគឺរបៀបចាប់ A minor គឺចាប់បែបនេះដៃទី1និងខ្សែទី2ខ្ទង់ទី1រាប់ពី capo នេះដៃទី2និងខ្សែទី3អស់សំទោសដៃទី2និងខ្សែទី4ខ្ទង់ទី2និងដៃទី3និងខ្សែទី3ខ្ទង់ទី2បាទ A minor សំឡេងវាគឺបែបនេះ A minor បាទចំណែកឯអឺអឺ chord បន្ទាប់គឺ F បាទ F គឺបែបនេះបាទអឺគឺយើងយកដៃចង្អុលរបស់យើងខ្ទប់នៅលើខ្ទង់នេះទាំងអស់មកខ្ទង់ទី1នេះបន្ទាប់មកដៃទី2របស់យើងដៃកណ្ដាលរបស់យើងនឹងដាក់នៅលើខ្សែទី3ខ្ទង់ទី2បន្ទាប់មកដៃទី3របស់យើងដាក់នៅខ្សែទី5ខ្ទង់ទី3និងដៃកូនរបស់យើងដៃទី4នេះនៅខ្សែទី4ខ្ទង់ទី3បាទសំឡេងរបស់វាគឺបែបនេះតែសម្រាប់គាត់អ្នកដែលហ៊ានដំបូងវាមានការពិបាកចាប់បន្តិចព្រោះហ្នឹងយើងត្រូវការប្រើកម្លាំងដៃសង្កត់វាអញ្ចឹងណាតែព្យាយាមទៅវានឹងរីកចម្រើននេះសល់អឺ fa អឺសុំទោស F បាទ chord បន្តទៀតគឺ C បាទសំឡេង C គឺបែបនេះហើយយើងចាប់វារៀបចាប់វាគឺដៃចង្អុលនៅខ្សែទី1អិនសុំទោសដៃចង្អុលនៅខ្សែទី2ដៃចង្អុលនៅខ្សែទី2ខ្ទង់ទី1ដៃទី2ដៃកណ្ដាលនេះនៅខ្សែទី4ខ្ទង់ទី2និងដៃទី3នៅខ្សែទី5ខ្ទង់ទី3បាទសំឡេងនេះគឺបែបនេះ C បាទបន្ទាប់មកខតចុងក្រោយគេគឺ G បាទ G របៀបចាប់របស់វាគឺដៃចង្អុលនៅខ្សែទី5ខ្ទង់ទី2ដៃទី2ដៃកណ្ដាលនេះខ្សែទី6ខ្ទង់ទី3និងដៃនាងរបស់យើងនេះដៃនាងនេះដៃទី3និងខ្សែទី1ខ្ទង់ទី3បាទនេះបាទនេះសំឡេងវាគឺបាទបាទអឺ chord របស់បទនេះគឺតែប៉ុណ្្នឹងទេចំណែកឯចង្វាក់វាចង់លេងបែបចុះ2ឡើង2ចុះ2ក៏បានយើងលេងបែបទប់ញាក់ក៏បានឬក៏យើងលេងចុះចុះចុះអញ្ចឹងក៏បានស្រេចតាអ្នកទាំងអស់គ្នាគិតថាអាណាព្រោះអាណាស្រួលលេងលេងណាចាស់បាទគឺចង្វាក់អាប់ចុះនេះនេះគឺជាចង្វាក់មួយបាទចុះចុះឡើងឡើងចុះចុះសម័យចុះចុះឡើងឡើងចុះចុះបាទបាទអញ្ចឹងខ្ញុំសូមច្រៀងក្បាលនឹងឲ្យស្ដាប់បន្តិច You are the shadow to my light and you see you another night to find a way បាទហើយច្រៀងតទៀតគឺយើង chord 4ដែលខ្ញុំបានបង្ហាញមកហ្នឹងគឺយើង chord វិលវិលជុំទៅហើយចង្វាក់មួយទៀតគឺយើងអាចលេងចេះក៏បានដែរគឺចុះឡើងទប់ចុះឡើងទប់ចុះឡើងទប់ចុះសម័យមកខ្ញុំខ្ញុំលេងឲ្យលឿនឲ្យមើលហើយចាំមើលយឺតៗទាំងអស់គ្នាតោះនេះចុះឡើងចុះចុះឡើងទប់ចុះឡើងទប់ចុះអាសម័យចុះឡើងទប់ចុះឡើងទប់ចុះចុះឡើងទប់ចុះឡើងទប់ចុះបាទខ្ញុំសូមមើលលឿនទាំងអស់គ្នាតាមនៅទីណាជាបងមិនឃើញសុខសំណងគេក្រៅនៅត្រង់បានសានសំសំណាងនឹងញ៉ាលើសាតាវេហើយបាទគឺបែបនេះយើងជាងបន្តទៀតគឺខត់ទាំង4នឹងវិលជុំបាទគឺដដែលដដែលទេងាយស្រួលទេអញ្ចឹង អឺសូមអរគុណជាចុងក្រោយ ជួយ Subscribe ហើយជួយ Like ជួយ Share ផង។ ហើយបើមានបទអ្វីចង់សំណូមពរឲ្យខ្ញុំបង្រៀន ឬក៏ចង់ឲ្យខ្ញុំច្រៀង អាច comment នៅខាងក្រោមវីដេអូនោះបាន ខ្ញុំនឹង reply comment ហ្នឹងក្នុងពេលឆាប់ៗ។ ហើយជាចុងក្រោយ អឺសូមអរគុណអ្នកដែលជួយ sub តែងតែជួយមើលវីដេអូខ្ញុំ ហើយជួយ Subscribe ព្រោះមួយរយៈហ្នឹងរៀងរវល់ដើរលេងជួយឆ្នាំ ចឹងអត់សូវបានចេញវីដេអូ។ បាទ ចុងក្រោយសូមអរគុណ ជំរាបលា។